បាទត្រប់ជួបសាយថ្មីកម្មវិធីហុងស៊ុយបើជាសាប់វគ្គទី2នៅក្នុងកម្មវិធីថ្ងៃនេះគឺនិយាយអំពីហុងស៊ុយលេខទូរស័ព្ទបាទលេខទូរស័ព្ទពិតជាសំខាន់ដែលយើងបានជម្រាបជូនលោកអ្នកលេខទូរស័ព្ទដែលយើងបានជម្រាបជូនលោកអ្នកនៅវគ្គមុនគឺលេខតាក់ទងជាមួយនឹងជីវិតជោគជតារបស់រិស្សីរបស់លោកអ្នកប៉ុន្តែនៅក្នុងវគ្គនេះបាទដែលយើងបានភ្ជាប់ពីវគ្គមុនថាលេខគ្រោះថ្នាក់ចរាចរណ៍លោកអ្នកដឹងទេថាលេខទូរស័ព
ចាំអីក៏ធ្វើហើយចឹងកាន់លោកអ្នកដឹងថាតោះតើតិចនឹងឲ្យធ្វើជាមួយអ្នកគ្រូអ្នកគ្រូបន្តទៀតចាស់ថាតើលេខទូរស័ព្ទនៃគ្រូថ្នាក់ចរាចរណ៍នេះគឺមានលេខអ្វីខ្លះខុសអីដែរលេខគ្រូថ្នាក់ចរាចរណ៍គឺលេខ48 8ឬ48 4គ្រប់ឆ្នាំទាំងអស់តម្រូវឬក៏មិនបាច់ទេគ្រូអញ្ចឹងអាយ៉ាលេខ4ហាមនៅចិត្តលេខ8គេហៅថាលេខស្នេហ៍សកលសង្គមអាយ៉ាតែបើលេខ4នៅចិត្តលេខ8គេហៅលេខគ្រូថ្នាក់ចរ
ចាំអត់ប្រកាន់ថាឆ្នាំជួចឆ្លើយកាត់ឲ្យអត់ប្រកាន់ទេចាអត់ប្រកាន់ទេជាពិសេសឡានណាលេខឡានដូចយើងខ្សែ 8 ខ្សែ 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 8 នេះឯងចាដូច្នេះហើយបើសិនជាលោកអ្នកមានចាទីជាកម្មវិធីរបស់យើងមិនបានថាផ្ដោតទៅលើនរណាម្នាក់ទេគ្រាន់តែយើងបានជម្រាបជូនលោកអ្នកចាត់ទុកថាជា ការក្រានរំលឹកថាពីព្រោះថាហុងស៊ុយគឺវាខុសទៅហើយចាឥឡូវយើងងាកមកកាន់លេខគ្រោះថ្នាក់ចរាចរណ៍គឺលេខ 431ចុះមានលេខអីផ្សេងទៀតទេអ្នកគួរតែគួរជៀសវាងណាតេតតូននឹងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺលេខ 438 ហើយបើតេតតូននឹងលេខដែលវិនិយោគតុនទៅច្រើនតែបរាជ័យគឺលេខ 13 13 3 7 3 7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 
បើលេខ72ឬ27នេះគឺលេខបំណុលចាលេខអស់នេះបើសិនជាមានចា72 27លេខ56នេះគឺ56លេខកាន់លុយធំត្រូវណាស់ត្រូវត្រូវណាស់ជីមីត្រូវណាស់ខ្ញុំកាត់អ្នកគ្រូបន្តិចមុននៅអ្នកគ្រូជំរាបបន្តលេខទូរស័ព្ទខ្ញុំមុនគឺ077 73ហើយ72ទៀតបំណុលអស់អត់ចៃគេគ្រូដល់ពេលនិយាយថ្ងៃនេះខ្ញុំភញាក់ខ្លួនហ្មងដោយសារអីមានទាំងបំណុលមានទាំងវិបត្តិនៅក្នុងហ្នឹងគឺមិនចេះចប់មិនចេះហើយហើយលេខទូរស័ព្ទមិនមានតែ1000ទេ3 3000លេខតែមួយហ្នឹងទៀតស្រឡាញ់លេខហ្នឹងខ្លាំងណាស់ចាចាបាទចា73ហ្នឹងគឺលេខឧបសគ្គ72គឺលេខបំណុលបាទចាមានបញ្ហាដោយសារបំណុល12ក៏អីដែរណាអ្នកគ្រូ12ធម្មតាត្រូវណាអូលេខនេះខ្ញុំមានតែការលេខធំត្រូវខ្លាំងមែនតើត្រូវខ្លាំងមែនតើចាខ្ញុំដល់ហ្មងខ្ញុំដល់នឹងមានលេខអីទៀតទេអ្នកគ្រូអត់គួរតែជៀសវាងមានតែប៉ុណ្្នឹងលេខទេណាមានទៀតមានច្រើនទៀតប៉ុន្តែគាត់ថាលេខខ្លះយើងអាចគួរអនុលោមប្រើជាមួយលេខផ្សេងផ្សេងបានប៉ុន្តែលេខដែលខ្ញុំជម្រាបមុននេះមិនហ្នឹងគួរដាច់ខាតកុំឲ្យមានកុំប្រើតែម្ដងចាជាពិសេសបើសិនទីយើងទៅវិនិយោគទុនយើងបើកក្រុមហ៊ុនអីមួយគឺហាមានលេខ13គឺលេខរបស់ក្រុមហ៊ុនណាហាមានលេខ13ឬលេខ31បានតែថាលេខនាំគេទៅស្លាប់អូចានាំគេធ្លាក់ទៅរកទាញគេតលាក់បើសិនជាវិនិយោគទុនការវិនិយោគទុនសម្រាប់បរទេសណាពួកកាំងណាបើសិនជាអមថាក្រុមហ៊ុនរបស់យើងទៅខបរ៉េតមួយក្រុមហ៊ុនគេលេខទូរស័ព្ទក្រុមហ៊ុនយើងមានលេខ13ឬ31គេ cancel ណាគេអត់ធ្វើការជាមួយដូចយើងទាញគេតលាក់នេះខ្ញុំជឿជាក់ថាប្រចាំប្រទេសគឺគាត់ជឿជាក់លើលេខ13ហ្នឹងមែនតើពីព្រោះថាសូម្បីតែចិនដាយុននៅក្នុងអូតែលធំធំគឺអត់ដែលមានលេខ13ហើយនិងលេខ4ដាច់ខាតតែម្ដងបើសិនជាលោកអ្នកចូលនៅក្នុងសន្តិការកាយ5ឬក៏អីចឹងណាដូចយើងទៅសង្ហបុរីប៉ុន្មានថ្ងៃមុនហ្នឹងក៏ចឹងដែរអ្នកគ្រូសន្តិការហ្នឹងអត់មានលេខចិនដាយុនលេខ4ហើយនិងលេខ13ឯងបើចង់ឡើងទៅជាន់ហ្នឹងត្រូវឡើងចិនដាជើងឬក៏អត់សឹងតែអត់មានជាន់ទី13ផងចាអញ្ចឹងគាត់ជឿជាក់មែនតើអញ្ចឹងឲ្យលោកអ្នកបើសិនជាមានចាយើងក៏ចាបានជម្រាបលោកអ្នកឲ្យថាលេខនេះគឺជាលេខអ្វីតាក់ទងជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ឧបសគ្គការងារឧបសគ្គវិនិយោគទុនគឺគ្រប់យ៉ាងនេះគឺមិនគួរមានទេឲ្យបើសិនជាលេខស្នែលេខអីហ្នឹងក៏អ្នកគ្រូបានជម្រាបជូនយើងឲ្យណាលេខ23គឺលេខស្នែសិក្សាអឺនិយាយ
thôi cái đó mình tích đẹp con lấy tôi sắp mấy nâng áp chạm bảo đảm tế hay capi ở chụp đẹp tôi lượng từ bồn bốn nâng đẹp tôi có ban bạp bài thang và thử bán cái lấy tôi sắp bằng chân tầy hay đẹp tôi có ban gì lập ấn tùm đăng phía nhạc luôn mình nâng cứ chất bay chất pin nâng kia nghiên năng tầm bảo đảm chất bay nâng lệ cái đấy lấy tôi sắp không ở đây chẳng gì lệ cái đấy này cứ chất bay lệ ốp sạc ốp sạc chứ chất pin lệ bầm nồi chất pin lệ hai nơi mùi kia nằng bầm nên chỉ vẫn cứ po pin đại bầm nồi hai po pin đại ốp sạc thôi ấy gọi chụp chạy đại pram của mùi chứ nam cứ chè cho ta không ai mới ban chẳng anh gì ở trong ốp bị chật nên vì chỉ cạp bật và top pin này cứ ở cái lệ từ sập cái trong coi rồi ta bởi này cứ ban ở lệ từ sập pi lệ mà bài tha pi lệ khó khnề chứ một trong ban mà lệ với lệ xin chữ họ bàn mùi tiết họ bàn à vậy đấy nhưng chắc bảo đảm thắc luôn ai gặp đố càng nghĩ đôi khi là chỉ muốn chờ chờ ai thắc chờ từ giờ tới chờ anh đang càng nghĩ sẽ lập bạn đây mình biết là đã hao thọ con để dạp về buôn chăn của lòng tới nước từ à lớn nó mau chờ tôi đang tiêu xài dù mình lấy xài nó bắt buôn chăn mòn buôn chăn pin mòn bắt chăn đồng hồ bắt lên nhìn ai rồi đấy bắt toa pin để sao tới đứng cái hỏng suy phong để sao lên sao phong nhà mặt đắng hết á à lớn nó càng nghĩ con là khéo được chỉ huy chờ là pin nó hot ăn miếng bây giờ thọ đại kỳ hay càng nghĩ xin mình tiếp con thì nâng càng gì có đôi chi cất tha luôn anh mình tình này định muốn vậy mà được sự mình tình này định muốn mình tình này định muốn ok chào bạn mình tự test này cái chân này khả năng vẽ này dựng màn chụp được chưa nốt nè tại tôi chụp mùi năng lệch bóng nó rồi cả lệ ổn xã lệch ai hai hay nào vẽ cái đó dựng chụp được chưa nốt nè tại tôi chụp mùi năng hồng xoay này lệch từ sắp bằng tỏ tiệt khả năng này dựng khiêm tạng bánh nét xô mà nhẹ xâm rạ mùi pleasant.